មានចូលអញ្ចឹងមកបងឯងចូល copy classic នេះមកចូល service mode 80 61 82មកចូលអញ្ចឹងមកចូលបាន clear វាភាសាទៀតហើយចូលភាសាទៀត80 61 82ចូល service mode វាដើម្បី initialize D-block វាឡើងវិញឲ្យវាដើរ run គ្រប់ពណ៌ចូលអឺអាហ្នឹងមកហើយបងឯងចូលកន្លែងនេះ SP process នេះហើយបងឯងចូល TD sensor នេះចាំបងឯងចូលបដិញវាទី1ចូល all ហើយចូលអានេះចូលនេះបដិញបដិញបដិញរហូតដល់លេខ6អញ្ចឹងទី1ចូលលេខ1សិនអាហ្នឹងយើង set D-block វាឡើងវិញណាដើរចប់ចូលកន្លែង execute call ហ្នឹងបន្តមកទៀត execute K, execute C, execute M, execute Y បានន័យថាឲ្យ D block វាវិល install ឲ្យវាស្គាល់ block វាឲ្យវាវិលឲ្យស្រួលចាំមកពេលដែលបងឯងចុចអានោះវាដើរទាំងអស់ដើរទាំង bell ដើរទាំង D blocker អញ្ចឹងដើរចុចបដិញឲ្យចប់ទាំងអស់មករហូតដល់លេខ6ហ្នឹងមកហ្នឹងវិធីពេលបងឯង initialize អាហ្នឹងហើយពេលវាដើរចប់ហើយបែងចូលទៅអា35ម្ដង35គឺយើង install ទឹកថ្នាំវិញពេលវាធ្លាក់ពណ៌ណាមួយយើងអាច set install ទឹកថ្នាំឲ្យវាឡើងដុតវិញឡើងចូលទៅ35ហ្នឹងណាឧទាហរណ៍យើង set D-block នឹងហើយអញ្ចឹងមកឯងចូលទៅ35នេះ install all មួយទៅ OK ហើយចូលនឹងហើយយក EQ ទៅ OK ហើយ។